នគរបាលខណ្ឌដង្កោចោះល្បាតប្រទេសឃើញរថយន្តមួយគ្រឿងប្លង់ចោលស្ទូចយកទុកស្រាវជ្រាវរកម្ចាស់សហការឧបត្ថម្ភដោយបរិយ LV ធានាគុណភាពខ្ពស់ស្តង់ដារនិងតម្លៃដើម្បីសុភមង្គលគ្រួសារអ្នកហាងលក់ម៉ូតូហ៊ុនសុកហេងមានសេវាកម្មបងរំលោះម៉ូតូគ្រប់ប្រភេទគ្មានប្រាក់កក់ទំនុកចិត្តមាននៅទីនេះកំពុងនគរបាលខណ្ឌដង្កោបានប្រទះឃើញរថយន្តមួយគ្រឿងម៉ាក Chevrolet Mabilo ពណ៌សស្លាកលេខភ្នំពេញ 2AU3236 សង្ស័យគេប្លង់ទុកហេតុការណ៍ភ្នាក់ផ្អើលនេះបានកើតឡើងកាលពីវេលាម៉ោង 12:10 ថ្ងៃត្រង់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019នៅចំណុចភូមិស្រែញោសង្កាត់ពងទឹកខណ្ឌដង្កោរាជធានីភ្នំពេញសមត្ថកិច្ចបានឲ្យដឹងថាមុនពេលកាត់ហេតុកម្លាំងនគរបាលអន្តរាគមន៍នៃអធិការដ្ឋាននគរបាលខណ្ឌដង្កោដែលដឹកនាំដោយលោកវរៈសនីឯកជឹមស៊ីថាអធិការនគរបាលខណ្ឌដង្កោចុះល្បាតក្នុងភូមិសាស្ត្រខណ្ឌដង្កោបានប្រទះឃើញរថយន្តមួយម៉ាក Chevrolet Mabilo ស្រីឆ្នាំ2017មួយគ្រឿងចតចោលដោយមានការសង្ស័យកម្លាំងសមត្ថកិច្ចត្រួតពិនិត្យនិងបានស្ទូចយកមករសាទុកដើម្បីធ្វើការស្រាវជ្រាវរកម្ចាស់ដើមសមត្ថកិច្ចបន្តថាបើតាមប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថានៅវេលាម៉ោង2រំលងអាធ្រាត្រគាត់បានឃើញជនជាតិចិនពី2ទៅ3នាក់បានជិះរថយន្តម៉ាកខាងលើមកឈប់នៅចំណុចកាត់ហេតុហើយមិនដឹងយ៉ាងម៉េចស្រាប់តែទុករថយន្តនោះចោលក៏ទៅបាត់តែម្ដងបច្ចុប្បន្នរថយន្តខាងលើត្រូវបានកម្លាំងសមត្ថកិច្ចស្ទូចយកមករសាទុកនៅអធិការដ្ឋាននគរបាលខណ្ឌដង្កោរងចាំម្ចាស់យកឯកសារមកពិនិត្យដើម្បីទទួលយកទៅវិញលោកអ្នកចូលទៅកាន់ Play Store រួចទាញយក PIN ឥឡូវនេះលោកអ្នកនឹងទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃ PIN ព័ត៌មាននៅលើកណ្ដាប់ដៃលោកអ្នក